ឡើយយើងកំពុងតែធ្វើដំណើរឡើងនៅវត្តនៅជើងភ្នំកងរៃបាក់វេនវត្តជើងភ្នំកងរៃយើងធ្វើដំណើរឡើងទាំងអស់គ្នាបងប្អូនបោះស្អាតបោះស្អាតឡើងទៅមុនហើយបោះស្អាតបោះស្អាតទេសភាពនៅខាងក្រោមវត្តនឹងសាលាឆាន់ឯណាកន្លែងនេះកន្លែងសាលាឆាន់ឯវិហារនៅលើវិហារហើយយើងកំពុងធ្វើដំណើរនេះគាត់កំពុងទៅតតងថតរូបទុកផុស TikTok ថតរូបផុស TikTok